្រទេសហូឡង់បញ្ជូនមីស៊ីលបំពាក់ឲ្យ F-16 ទៅឲ្យអ៊ុយក្រែនហើយយោងតាមការចុះផ្សាយរបស់សារព័ត៌មាន Freedom នៃប្រទេសហូឡង់បារន្តាប្រទេសហូឡង់នៅពេលនេះបានបញ្ជូនមីស៊ីលបំពាក់ឲ្យ F-16 និងឧបករណ៍សັບផ្សេងផ្សេងទៀតទៅឲ្យអ៊ុយក្រែនហើយមីស៊ីលបំពាក់ឲ្យ F-16 នោះវាជាមីស៊ីលប្រភេទបាញ់លើលំហអាកាសគឺមីស៊ីលបាញ់ទម្លាក់យន្តហោះចម្បាំងនិងមីស៊ីលបាញ់ទម្លាក់ Drone ឬក៏បាញ់ទម្លាក់ BC យោងតាមប្រសុំការពីជាតិនៃប្រទេសហូឡង់ការប្រកាសផ្តល់អាវុធរបស់ប្រទេសហូឡង់ទៅឲ្យអ៊ុយក្រែនជាពិសេសគឺមីស៊ីលបំពាក់ IF-16 នោះធ្វើឡើងនៅឯកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការពារជាតិនៅលើមូលដ្ឋានទ័ពរបស់សហរដ្ឋអាមេរិកនៅលើទឹកដីអាឡឺម៉ង់ហើយរដ្ឋមន្ត្រីការពារជាតិហូឡង់រ៉ូប៊ែន ប្រីតគីម៉ែនទីអ្នកប្រកាសអំពីការផ្តល់មីស៊ីលបំពាក់ IF-16 នោះទៅឲ្យអ៊ុយក្រែនក្រសួងការពារជាតិហូឡង់បានប្រកាសថាបញ្ចប់ជំនួយយោធារបស់ហូឡង់ទៅឲ្យអ៊ុយក្រែននៅដំណាក់ការចុងក្រោយនេះមានទំហំ80,000,000 euro ហើយសម្ភារៈសັບមួយចំនួនក៏រាប់បញ្ចូលផងដែរវាជាផ្នែកមួយនៃការបំពាក់ F-16 ហើយក្នុងនោះក៏មានឧបករណ៍ដើម្បីជួសជុលនិងថែរក្សា F-16 ដែលប្រទេសហូឡង់បញ្ជូនទៅឲ្យអ៊ុយក្រែនក្រៅពីមីស៊ីលបំពាក់ IF-16 ចំនួនរបស់ហូឡង់ក៏មានផងដែរនៅរថយន្តយោធារថសគ្រឿងរដ្ឋមន្ត្រីការពារជាតិហូឡង់បានបញ្ជាក់ថាជំនួយនេះរាប់បញ្ចូលទាំងមីស៊ីលដែលបំពាក់ IF-16 គឺវាអាចបាញ់ទម្លាក់យន្តហោះចម្បាំងក៏របស់សត្រូវគេផងហើយវាអាចបាញ់ទៅគោលដៅជាច្រើនទៀតនៅរយៈចម្ងាយឆ្ងាយរបស់ F-16 ទៀតផងនោះជាមួយគ្នានេះយោងតាមរដ្ឋមន្ត្រីក្រសួងការពារជាតិហូឡង់នេះប្រទេសរបស់លោកនឹងបង្កើនថវិកាលើវិស័យការពារជាតិសម្រាប់ឆ្នាំក្រោយនេះគឺបង្កើន 10% ទៀតដែលក្នុងនោះមានទាំងការបង្កើននៃការទិញប្រព័ន្ធការពារដែនអាកាសទំនើបទំនើបពីក្រៅក្រៃប្រទេសមានដូចជាប្រព័ន្ធការពារដែនអាកាសរបស់សហរដ្ឋអាមេរិកផងដែរហូឡង់ជាប្រទេសដំបូងគេដែលផ្ដល់ F-16 យន្តហោះចម្បាំងផលិតដោយសហរដ្ឋអាមេរិកចំនួន6គ្រឿងទៅឲ្យអ៊ុយក្រែនបើតាមសេចក្តីរាយការណ៍មកថាហូឡង់បានបញ្ជូន4គ្រឿងថែមទៀតហើយការពីប្រមាណថ្ងៃមុខនេះដែលនាំឲ្យអ៊ុយក្រែនមាន F-16 នៅក្នុងដៃចំនួន10គ្រឿងហូឡង់សន្យាបញ្ជូន F-16 ចំនួន24គ្រឿងទៅឲ្យអ៊ុយក្រែន F-16 ជាយន្តហោះចម្បាំងផលិតដោយសហរដ្ឋអាមេរិកវាអាចបំពាក់បានគ្រាប់មីស៊ីលដល់ទៅ6គ្រាប់វាអាចផ្ទុកគ្រាប់បែករាប់រយគ្រាប់ទៀតផងសហរដ្ឋអាមេរិកបានកំពុងតែរៀបចំបញ្ជូនមីស៊ីលបំពាក់ឲ្យ F-16 ឈ្មោះថាចាប់ទៅឲ្យអ៊ុយក្រែនក្នុងកញ្ចប់ជំនួយរបស់សហរដ្ឋអាមេរិកនោះ$250,000,000សហរដ្ឋអាមេរិកមីស៊ីលចាប់វាមានរយៈចម្ងាយឆ្ងាយផងដែរគឺវាមាន2ប្រភេទវាមានមីស៊ីលដែលបាញ់ចេញពី F-16 វារត់បាន500គីឡូម៉ែត្រហើយបើវាបាញ់ចេញពីដីទៅលើលំហអាកាសឬបាញ់លើគោលដៅជាច្រើនទៀតវាអាចរត់បានដល់ទៅ1000គីឡូម៉ែត្រវាជាចាំនេះអាមេរិកត្រូវបញ្ជូនឲ្យអ៊ុយក្រែនគឺទន្ទឹមគ្នានឹងមីស៊ីលអតារបស់អាមេរិកផងដែរបើតាមសេចក្តីរាយការណ៍បានដឹងថាអាមេរិកទំនងនឹងបញ្ជូនមីស៊ីលចាំមីស៊ីលសេរីថ្មីរបស់សហរដ្ឋអាមេរិកដែលវាអាចរត់បានពី500គីឡូម៉ែត្រនិង1000គីឡូម៉ែត្រនោះគឺកំពុងតែវិកចាប់បញ្ជូនចូលទៅទឹកដី
អ៊ុយក្រែនប្រធានាធិបតីអ៊ុយក្រែនវឡូឌីមីសែលស្គីបានទទួលសំសាររដ្ឋអាមេរិកដល់ការឲ្យអ៊ុយក្រែនមានសិទ្ធិក្នុងការវាយប្រហារដោយបាននីស៊ីរយៈចម្ងាយឆ្ងាយរបស់សាររដ្ឋអាមេរិកទោះបីជាមានស៊ីចាំឬក៏មានស៊ីអត្តាក្រោយឲ្យតែបានសិទ្ធិឲ្យអ៊ុយក្រែនបានការវាយប្រហារចូលទឹកដីរបស់រុស្ស៊ីទោះគឺអ៊ុយក្រែននឹងប្រព្រឹត្តវិស័យនេះឲ្យមានប្រសិទ្ធភាពហើយចាំមិនចាំវាអាចរឹងទ័ពរបស់រុស្ស៊ីមិនឲ្យចូលខាងក្នុងទឹកដីរបស់អ៊ុយក្រែននៅតំបន់មួយចំនួនគេផងអ៊ុយក្រែនបានបង្ហើបរងថាខ្លួនគេចង់បានវិស័យរយៈចម្ងាយឆ្ងាយរបស់ពួកបេជ្ជប្រទេសនេះដើម្បីវាយការពារទីតាំងចូលជើងរបស់ខ្លួននៅក្នុងខេត្តគូក្នុងទឹកដីនៃប្រទេសរុស្ស៊ីដែលអ៊ុយក្រែនវាយចូលការពារថ្ងៃទី6សីហាហើយនៅពេលនេះអ៊ុយក្រែនវាយពង្រីកទឹកដីចូលជើងនៅតំបន់ក្នុងទឹកដីរបស់រុស្ស៊ីនេះបានជាង1300គីឡូម៉ែត្រក្រោតឡាប្រទេសដែលត្រូវបញ្ជូនយន្តហោះចំណាំង F-16 ទៅឲ្យអ៊ុយក្រែនគឺមាន3ប្រទេសទៀតគឺប្រទេសដាណម៉ាកប្រទេសបែលហ្សិកនិងប្រទេសណ័រវេសប្រទេសដាណម៉ាកប្រកាសថាខ្លួនគេនឹងចាប់បញ្ជូន F-16 ទៅឲ្យអ៊ុយក្រែននៅអំឡុងខែតុលារហូតដល់ខែធ្នូហើយមានចំនួន19គ្រឿងចំណាយប្រទេសដាណម៉ាកនិងប្រទេសបែលហ្សិកប្រកាសថានៅក្នុងឆ្នាំ2025ត្រូវបញ្ជូន F-16 ទាំងអស់ដែលសន្យាឲ្យអ៊ុយក្រែននោះគឺឲ្យដល់ទឹកដីអ៊ុយក្រែននៅអំឡុងឆ្នាំ2025ប្រយោជន៍ដើម្បីឲ្យអ៊ុយក្រែនប្រើប្រាស់ក្នុងវិស័យបាយសង្គ្រាមលំហអាកាសជាមួយនឹងរុស្ស៊ីចំណាយប្រទេសក្រិចវិញថ្មីៗនេះបានដឹងថាក្រិចយល់ព្រមទិញយន្តហោះចម្បាំង F-35 ដើម្បីមកជំនួសយន្តហោះចម្បាំង F-16 ដែលត្រូវបញ្ជូនទៅឲ្យសហរដ្ឋអាមេរិកក្រិចជាយន្តទិញ F-35 ជំនួសឲ្យ F-16នេះដោយសារតែក្រិចចង់បញ្ជូន F-16 នេះទៅឲ្យអ៊ុយក្រែនផងដែរតែក្រិចបានសម្រេចលក F-16 នេះចំនួន32គ្រឿងទៅឲ្យសហរដ្ឋអាមេរិកជាថ្នូរដូរយក F-35 ពីសហរដ្ឋអាមេរិកមកវិញសហរដ្ឋអាមេរិកប្រកាសថាខ្លួនគេក៏រៀបចំបញ្ជូន F-16 ទៅឲ្យអ៊ុយក្រែនផងដែរប្រធានាធិបតីអ៊ុយក្រែនវឡូឌីមីសែលស្គីបានថ្លែងថាប្រទេសរបស់លោកត្រូវការយន្តហោះ F-16 ពីពួកបច្ចឹមប្រទេសពីក្រុមប្រទេស NATO មានពីរវាង130គ្រឿងទៅ150គ្រឿងដើម្បីធ្វើឲ្យមានតុល្យភាពជាមួយនឹងសង្គ្រាមលំហអាកាសនៃប្រទេសរុស្ស៊ីតាមរ៉ាពីតនេះអ៊ុយក្រែនបើតាមដំណឹងមកថាទើបទទួលបានយន្តហោះ F-16 រយៈពេលវគ្គដំបូង6គ្រឿងហើយថាទទួលបាន4គ្រឿងទៀតប្រទេសចំនួន4ដែលសន្យាបញ្ជូន F-16 ទៅឲ្យអ៊ុយក្រែនហូឡង់ដាណម៉ាកបែលហ្សិកណ័រវេសគឺ4ប្រទេសនេះអាចមាន F-16 ទៅឲ្យអ៊ុយក្រែនប្រមាណជា100គ្រឿងបើបូកបញ្ចូលទាំងយន្តហោះ F-16 32គ្រឿងដែលក្រិចលូតាសហរដ្ឋអាមេរិកនោះគេអាចកើនជាង110គ្រឿងអ៊ុយក្រែនបានបាត់បង់ F-16 មួយគ្រឿងហើយកាលពីថ្ងៃទី26សីហាដែលសារតែកាលពីថ្ងៃទី26សីហាក្នុងអបារ៉ែតមួយដែល F-16 នោះផ្ទុះធ្លាក់ចំពេលដែលរុស្ស៊ីបាញ់ប្រហារយ៉ាងស្រុតដោយមីស៊ីលបាលីស្ទិកយើង130គ្រាប់កាលពីថ្ងៃទី26-27សីហាមកដល់ពេលនេះគេពុំទាន់ដឹងថាតើការធ្លាក់យន្តហោះ F-16 វាធ្លាក់ដោយសារតែការត្រូវមីស៊ីលរបស់រុស្ស៊ីឬក៏វាធ្លាក់ដោយអបារ៉ែតអ្នកកខបច្ចេកទេសឬក៏អ្នកបើកបរបាត់បង់សមត្ថភាពហើយធ្លាក់ក្នុងស្ថានភាពអបតវហេតុជាបន្ទាន់រុស្ស៊ីប្រមានថានៅពេលដែល F-16បើកការវាយប្រហារបែកបាញ់មីស៊ីលរយៈចម្ងាយឆ្ងាយចូលខាងក្នុងទឹកដីរបស់រុស្ស៊ីគឺប្រទេសទាំងឡាយតែបាត់សិទ្ធឲ្យអ៊ុយក្រែន
វាប្រហាក៏រົບមីសេរីអាចមិនឆៃនោះគឺប្រទេសទាំងនោះត្រូវតែប្រឈមមុខនឹងការសងសឹករបស់រុស្ស៊ីរុស្ស៊ីប្រមានថាប្រទេសទាំងនោះទទួលរងការសងសឹកដោយជាពំរុចនោះទីហើយត្រូវបញ្ឈប់ការផ្ដល់អាវុធទាំងឡាយដែលអាចបាញ់ចូលខាងក្នុងទឹកដីរបស់រុស្ស៊ីអ៊ុយក្រែនបានប្រកាសពីការបើកប្រន្ទាបរការសឹករបស់ F-16 នៅថ្ងៃទី26សីហានោះគឺចាំពេលដែរអ៊ុយក្រែនបាត់បង់ F-16 ចំនួន1គ្រឿងអ្នកសង្កេតការមកឃើញថានៅពេលដែលអ៊ុយក្រែនបើកប្រន្ទាបរការពេញទំហឹងនៃការប្រើប្រាស់ F-16 ប្រយុទ្ធនៅលើលំហអាកាសវាលើទីតាំងជាច្រើនរបស់កងទ័ពរុស្ស៊ីនៅពេលនោះសង្គ្រាមនឹងប្រែប្រួលកាន់តែធ្ងន់ធ្ងរខ្លាំងឡើងទៅទៀតហើយចាំមិនចង់អ៊ុយក្រែនមានសមត្ថភាពវាយបកដល់បាញ់គ្រាប់ពីសៀវចេញពី F-16 រុស្ស៊ីកាន់តែបង្កើនការវាយលុកខ្លាំងថែមទៀតដល់គ្រាប់មីស៊ីលនៅគណៈដែរគិតថារុស្ស៊ីនៅពេលនេះកំពុងតែទទួលបានមីស៊ីលបាលីស្ទិកពីប្រទេសអ៊ីរ៉ង់គិតហើយរុស្ស៊ីគ្រូគេផ្ទាល់ក៏ជាអ្នកផលិតមីស៊ីលយ៉ាងសម្បើមដើម្បីជួយសង្គ្រាមនៅលើទឹកដីអ៊ុយក្រែននេះហើយក៏ផលិតដើម្បីលក់ទៅក្រៅប្រទេសទៀតផងតែចុងក្រោយនេះរុស្ស៊ីតែងតែព្យាយាមទិញមីស៊ីលដែលយកចំណាយឆ្ងាយពីសម្ព័ន្ធភាពរបស់ខ្លួនដូចជាប្រទេសរ៉ង់និងប្រទេសកូរ៉េខាងជើងជាដៅកូរ៉េខាងជើងបានបញ្ជូនមីស៊ីលរយៈចំណាយឆ្ងាយទៅឲ្យរុស្ស៊ីរត់ទៅហើយគេក៏សង្ស័យថាមីស៊ីលរយៈចំណាយឆ្ងាយរបស់កូរ៉េខាងជើងក៏អាចរុស្ស៊ីប្រប្រាស់កាលពីថ្ងៃទី26សីហាផងដែរដែលបាញ់សរុបលើទឹកដីនៃប្រទេសអ៊ុយក្រែន